Kể ta, chân, anh ấy dân, nhưng cái thời gian đó anh ấy từ 4 cứ dân từ từ bậc cao project mùi xem. Bọn này đôi sao thì nhóm mang bậc cao project mùi rồi dài. Chân dân, là cho nhóm bậc cao mùi thiệt á. Bà dễ, mày là nhóm cho dù ở bọn nhóm sẵn mà. Chân nhóm nạch mùi với real time database. Nhóm cái thời gian đó anh ấy có bà hãy thích lọc mang cho dù là nhóm lan tham mấy những người tầm đà. Kể chân nhóm cho nhóm lớn ứng máu. Vì cho là phần này tôi sẽ nghe cao bằng cao áp nó cứ bị áp bài của cho lên nó đặt mua và chạy bao nhiêu hai hai vậy đấy mà bằng cao nữa mẹ nó sử dụng này chẳng lấy nhưng mà bằng cao rồi chứ mua bằng việc cứ real time database chẳng nhìn cho nhìn lên không á ok vì tranh bài này nhưng đang thay dưỡng ra ở React Native chẳng React Native cứ dưỡng up your iOS với mua của Android đi nhưng dưỡng ấy dù web chẳng nhìn cho tới cái nào này và toàn một tiết dương hạt hàng lớn ấy dương bạn chụp copy thế anh ấy cứ prao sản phẩm JavaScript phần này đời xa đời dương prao React Native chẳng dương hoặc trời khả năng thế dương còn tại đầm lớn Firebase máu vì cho là cái nào registry bằng dương sản phẩm dependency bằng dương sản phẩm hay bắt đầu mà với đời dương copy cứ copy này ok nên như mình copy print mình mà đong này nó group Firebase app thì dùng tạ là ta mà nè cái gì config viết tạm nè chứ nhưng mà copy anh đang máu chúng ta nhưng mà copy rồi mà đong này là dùng change tuổi và tôi mà tiếp nữa khi nào nếu vì miền trào thì dùng chưa dùng trong pra authentication database thì mới có xây dựng performance thì mới có ai nhận tại tại dùng liên này gì Real-time database, chân nhân cho những cái lái database. Mấy cái lái setup, nhưng tâm dưới setup ấy. Ok, và tôi một tiết, nơi khi nông này viết máy chạy trên dịp phí, cứ Cloud Firestore, anh ấy cứ chia vào page Real-time database này, chúng ta sẽ đi anh ấy sẽ đi thử mấy. Chân nhân riêng ở nâng kế, nhưng riêng Real-time database sẽ đi chạy phòng đàn. Hãy chờ cái nào, chẳng cho nó lỡ Real-time Database. Ok, nhưng chẳng dương mơ cái lãnh hình tích. Một nâng nhóm cho tập ra prạp với dương mơ cái lãnh khẳng lớn ý. Cái đặt đặt tay, rule, backup, hay nâng usage. Ok, usage này cứ xin đại từ lỡ ta áp bọn dân nên là nó cái pra pra class statistic bảo vệ ngay thì mang khai mang là nó cái bị chạy pra dân back up đi nhưng đơn ấy cứ pra xin đại back up tình này bọn dân và back up database bọn dân tốt hay nâng rule này cứ pra xin đại thua ca cũng nát mà tệ tôn chú mùi nâng authentication là bây ca biết cũng mọi cái pra pra áp bọn dân sẽ rầy phần này phải chụp bọn ấy dừng mở dừng đã rule read true hay nữa write true mình nên khai này nãy kia có cho tập ba trang viên bàn này rồi chẳng hạn mình đã security warning ở dưới nãy thế rule bọn dưới nãy ở viên public chẳng ta cái nãy viên public vì ở secure này nãy kia có ai cho tập cái bọn dưới bàn này nói tập cái mình key bọn dưới hẹp bọn dưới còn đấy chẳng lại nếu những ai sắc xa lẹ khăn mà ở viên bàn lại nè, lấy dương đá, true sân chọn đời xa dương cục phung cả tè. Cái lấy này cứ chia đặt tè bọn dương. Đa tè nó xâm đại lợi, đa tè nó cứ xâm đại lợi đa bê xa ngài. Nơi khi nông Firebase, database bảo viết cứ viết store chia lại cái này, JSON. JSON đặt tè, chẳng viên mình mến chia, viên mình chia database lại cái này đôi Postgres với bạn DBMS đối bọn dưỡng thì chia JSON là ta chẳng vì store ta chia tầm lấy string object bỏ JSON là ngay bây giờ chẳng từ bố máu cứ vì ở toàn miền là bố ở đây và anh ấy vì ở toàn miền này chẳng vì miền ta DB muối chẳng dưỡng ai bạc cao mà một từ bố vì ở toàn miền là năng tiết vì ở dưỡng bạc cao chẳng dưỡng ai bạc cao anh chẳng thật và anh ấy expand là ta à lâu nhưng bạc cao là bỏ thêm mấy môi còn là bạc cao là nhà mình mới chẳng những chơi bậc cao máu về tiêm tia ao dưới miền khí miền value là khí value chẳng khí nó cứ dùng lại lên name bọn dưới ngay chơi xanh là ta thôi ấy mà chẳng dưới đại chung mua ấy chung mua tớ
បាទឥឡូវឧទាហរណ៍ខ្ញុំដាក់ថា task ចង់ដឹងមើលឬមួយក៏ user list ទីហោហើយនៅក្នុង user list ហ្នឹងមាន username អញ្ចឹងណាអូខេបាទ username ហើយវាមាននៅក្នុង username មួយមួយខាងមាន ID អញ្ចឹងទៅហើយអាចមាន name អញ្ចឹងទៅអាចមានអានេះមាន user នេះតាំងតែ user ឯមួយណានេះអាចជា key ឬមួយក៏អាច admin ឬមួយក៏អីចឹងទៅកន្លែងហ្នឹងវាអាច unique តើ user list អាចមានផ្សេងផ្សេងគ្នាតែឡើយដាក់ថាចំណាត់ចុះ C has set អានេះ key JSON key okayCSZ អូខេអញ្ចឹង ID របស់គាត់ស្មើនឹង1 2 3ហើយនឹងឈ្មោះរបស់គាត់គឺចាន់ណាតអញ្ចឹងដែរអញ្ចឹងអរេដាក់ទៅណាមកអញ្ចឹងយើងឃើញវា store ជាលក្ខណៈ JSON ណា JSON data គឺមាន user នៅក្នុងនេះជា object មួយក្នុង object ហ្នឹងមានអានេះទៀតតោះមកក្នុងហ្នឹងមានអានេះក្នុង object មួយនេះមានអធិបតីទៀតអញ្ចឹងតោះនេះយល់ហើយយល់ database structure របស់វាជា JSON អូខេអូខេបន្តមកទៀតអានឹងគាត់ជាលក្ខណៈទូទៅឥឡូវយើងទៅមើលរបៀប setup វាវិញអញ្ចឹងរបៀប setup វាយើងធ្វើមិនឯងក្នុង app របស់យើងអញ្ចឹងអូមិញទៅមើលផងយើងមើលវា run អត់អូនេះ run តាដែរញ៉ាអូខេអញ្ចឹងយើងមើលអាទិន្នន័យនេះគឺខ្ញុំទាញចេញមកពី database របស់យើងគឺ chat box យើងមើលនៅក្នុងនោះខ្ញុំមាននេះអានេះគឺជា chat នៅពេលគេបើចូលមួយគឺវាចេញអាហ្នឹងមកគឺខ្ញុំចិន generate វាឥឡូវយើងទៅមើលខ្ញុំដាក់ប៊ូតុងនេះពេលគេចុចទៅវានឹងទៅបង្កើតថ្មីមួយចង់ដឹងមើលវា real time អត់ខ្ញុំចុចលើលើនឹងមួយមិនឃើញទេតែវាចេញថ្មីទេបាទហ្នឹងវាចូលទៅក្នុងនេះដែរប៉ុន្តែដោយសារខ្ញុំបោះទៅនៃដដែលដដែលអញ្ចឹងហើយបានជាយើងឃើញវាចូលដូចគ្នាម្ដងទៀតណាចុចទៅតែវា scroll ថ្មីអានេះ time ថ្មីឃើញទេឃើញ real time ទេបាទ real time អានេះ web ណានេះ database អានេះ app របស់ខ្ញុំឥឡូវខ្ញុំលុបទៅនៃចេញពីក្នុងនេះដើម្បីមើល real time យើងចាំមើលក្នុងនោះវាចេញមិនដែរខ្ញុំលុបអានេះលុបអានេះលុបអានេះឆាមួយទីឆាណាអូខេអញ្ចឹងក្នុងនេះសល់4និងនេះសល់ម៉ាត់4នៅគ្នាដែរអញ្ចឹងមើលឃើញរៀងចាំងមកភ្លឺភ្លឺអញ្ចឹងអានេះវា search map resolution ទៅសារនេះគឺប Nothing chan. Turn menu. No menu. Your ខាងឡៃនេះមាន game mode មានអីដល់ឃើញហ្នឹង picture mode អានេះច្បាស់ហ៎ប៉ាប៉ា
យកណាយកនេះទេនេះមើលអសរឃើញទេសំដានបានសើអីមិនដែរណាមិនឃើញនេះមើលអត់ឃើញទេបានយក standard ហ្នឹងហើយយក game មកតាមreturn អូខេតោះអញ្ចឹងយើងមើលរបៀប set app app នេះខ្ញុំធ្វើអត់ទាន់ហើយទេអញ្ចឹងវានៅមានបញ្ហាមួយចំនួនប៉ុន្តែខ្ញុំបង្ហាញអ្នកទាំងអស់គ្នាបន្តិចទៅហើយសោមានចាំអ្នកទាំងអស់គ្នាអ្នកបើហើយលុបលុបហើយយើងលុបនៅលើយើងលុបនៅលើ database យើងសាកគិតមើលមើលយើងលុបចេញពី database យើងទៅរកមកពីណាវិញអរេតែយើង backup ទុកបាទនៅលើក្នុងនេះមានកន្លែង backup អូខេតែលុបហើយលុបហើយឥឡូវយើងទៅមើលរបៀប setup មិញហ្នឹងយើងនិយាយថាយើងចូលទៅក្នុង console របស់យើងបាទឯណានេះប្រៀបវិញហើយចូល Firebase នេះយើងទៅមិញហ្នឹងយើងចូលទៅក្នុងនេះភ្លាមយើងចុចលើអីគេចុចលើនេះតែអញ្ចឹងយើង copy អានេះមកចាឥឡូវយើងទៅមើលអានេះយើងយកទៅដាក់ណាអញ្ចឹងពេលនៅក្នុង app របស់យើងនៅក្នុងនេះខ្ញុំបានបង្កើត screen មួយមើលឃើញអត់ឃើញទេបាទអញ្ចឹងខ្ញុំបានបង្កើត screen មួយអស់សន្ទុះនេះឈ្មោះថា chat box អញ្ចឹងយើងទៅមើលនៅក្នុង chat box មកសាកេងលុបហ្នឹងឃើញអញ្ចឹងដើម្បីប្រកាស Firebase ធម្មតាបើសិនបងខ្ញុំប្រកាសវានៅក្នុង component មួយអញ្ចឹងខ្ញុំប្រើបានតែមួយ component ហ្នឹងឯងយល់ទេអញ្ចឹងអ្នកទាំងអស់គ្នាគួរតែកុំធ្វើបែបនេះអ្នកទាំងអស់គ្នាគួរតែប្រកាសវានៅក្នុង component ណាមួយហើយ export អា component ហ្នឹងមកដើម្បីប្រើរួមណាប៉ុន្តែក្នុងឧទាហរណ៍នេះខ្ញុំប្រកាសនៅក្នុងហ្នឹងដោយសារខ្ញុំប្រើតែមួយហ្នឹងឯងអាប់ហ្នឹងអញ្ចឹងខ្ញុំចង់ប្រើ Firebase នៅក្នុង component ផ្សេងទៀតអត់កើតទេយល់ខ្ញុំនិយាយអត់អញ្ចឹងយល់ល្អយើងគួរតែបង្កើត component មួយដាក់ឈ្មោះវា Firebase អញ្ចឹងដែរហើយយើងយកអា file configuration ហ្នឹងនេះអា file config របស់យើងមានប្រព័ន្ធហ្នឹងយើង copy មកមិញណាបាទយកវាទៅដាក់នៅក្នុងអា component ហ្នឹងតែហើយយើង export វាចេញមកនេះ export នេះ export យេ export default យើងហ៎បាទយល់ទេបន្តមកយើងអាចប្រើវាបានគ្រប់កន្លែងហើយហើយយើងមិនបាច់ចាំប្រកាសវាច្រើនដងទៀតទេដោយសារអីដោយសារតែយើងបាន config វានៅក្នុងហ្នឹងរួចហើយយល់ទេឥឡូវធ្វើឲ្យមើលគេហៅថាខ្ញុំដាក់ថា Firebase config.js ហើយខ្ញុំទៅ copy អា file configuration ណាអា file configuration ណាយកដាក់នៅក្នុង Firebase config បាទហើយខ្ញុំ export con export អានេះយើងត្រូវធ្វើម៉េចដើម្បី export វាបានត្រូវធ្វើម៉េចអីអត់មានអីហ៎ការពិតយើងមក import ឯកក៏បានអានេះយើងហៅធម្មតាតាបាទតែនៅសារថាបោះគាត់នេះគាត់ស្អីគាត់ប្រា Visual Studio នោះមើលអត់ឃើញឥឡូវចង់ដឹងមើលយើងទៅ import មើលប្រាបានអា import អីគេមិញ Firebase app ចាំអូចាំអាយ៉ាអាចចាញ់នេះមកវិញអា control z បាទ import firebase app បាទនេះវាស្គាល់នេះវាស្គាល់ហ៎បាទ
តោះមកយើងអាចប្រើវាបានដូចគ្នាឡើយ save មើលបើសិនជាវានៅដើមមានន័យថាមានថាវាវានៅដើមអឺខោយេ Firebase ដោយសារអីអាចដោយសារនៅក្នុងនោះយើងមិនអត់បាន import Firebase អញ្ចឹងវាអត់ស្គាល់ហើយចំណុចឡាយនេះយើងត្រូវតែនៅតែ import React ក៏ដែរ import React from React តាមមកទៀត import អីគេ import Firebase កាត់ពីនោះមកមកមកនេះ Firebase យប់ណានេះនេះខ្ញុំមើលអត់ស្អីឃើញរីអាក់នឹងយកមកតែអីអត់តោះថាឆានបង save ស្គាល់ហើយស្គាល់អញ្ចឹងថ្ងៃក្រោយនៅកន្លែងផ្សេងក្រៅពីក្រៅពី chat box យើងចង់ប្រើ Firebase configuration ហ្នឹងយើង import តែប៉ុណ្្នឹងមកយើងអាចប្រើវាបានហើយយល់ទេតែហ្នឹងយើងប្រើរួមហើយយើង config តែម្ដងយើងអាចប្រើគ្រប់កន្លែងតោះណាខ្ញុំស្ងាត់ជ្រាបទៀតតែខ្ញុំមិនដឹងថាគូទៅទៀតអត់អូខេអញ្ចឹងបន្តហើយទៅមុខទៀតបន្តមកទៀតយើងមើលតាតាយើងត្រូវធ្វើអីគេខ្លះក្នុងផនខ្ញុំនេះខ្ញុំអត់មានធ្វើអីច្រើនទេខ្ញុំសូមលាក់នេះចោលសិនអូខេលាក់នេះចោលទៀតអាហ្នឹងខ្ញុំអត់ទាន់បាន implement ទេតែខ្ញុំនឹងធ្វើឲ្យមើលទាំងអស់គ្នាសិនជាតាន់โอเคนี่มันเลยตรากายยังเติบไปโยสักเชอร์บนยังดีสันฉันยังเติมือในเลิกอาบนยังดีสันไม่ยังก็น่ะ insert config เจอเลยนะยังตอนทัวร์ไอเธอไม่มันยังมันอาบตอนนั้นยังมาประหารเงินเลยนี่เจ้าที่มวยยังมือสันខ្ញុំគ្រាន់តែប្រាប់ structure របស់ខ្ញុំទេអានេះខ្ញុំប្រើ native base អញ្ចឹងអ្នកទាំងអស់គ្នាចង់បានវាបែបហ្នឹងគឺងាយស្រួលទេ copy ដាក់ copy ដាក់អញ្ចឹងទេអញ្ចឹងខ្ញុំមាន header ខ្ញុំមាន footer ប្លែក footer នេះខ្ញុំដាក់ type មួយហើយនៅបន្តសិនគោលណោរបស់ខ្ញុំគឺខ្ញុំចាប់ពេល save ទៅចាប់លើហ្នឹងវាបញ្ចូលទៅយល់ទេប៉ុន្តែក្នុងអាមួយនេះខ្ញុំធ្វើអត់ផងហើយទេអញ្ចឹងពេលខ្ញុំចុចសិនខ្ញុំឲ្យវាបញ្ជូន device static ទៅសិនបញ្ជូន static ទៅសិនប៉ុន្តែឥឡូវយើងមើលទៅនេះធ្វើម៉េចទៅវាអាច read មកបាន read ពី Firebase មកបានអញ្ចឹងដើម្បីទាញតម្លៃចេញពី Firebase មកបានយើងទៅហៅ method មួយបាទរបស់ Firebase method ហ្នឹងគឺ Firebase នេះផ្ដល់ឲ្យខ្ញុំហៅវានៅកន្លែងណាអញ្ចឹងខ្ញុំហៅវានៅក្នុងកន្លែង componentwill mount កាប់ទៅអ្នកទាំងអស់គ្នាអាចហៅវានៅក្នុង deep mount ក៏បានដែរអត់បញ្ហាតែគ្រាន់តែថាកន្លែងនេះពេលវាចេញមកព្រៀងខ្ញុំចង់ឲ្យវាចាក់ដើមទៅទាញ data យកមកព្រៀងអញ្ចឹងខ្ញុំដាក់វាថា firebase ហាក់ firebase app នោះបានមកពីណាគឺអា file ដែលយើង import មកមិញហ្នឹងអា file ដែលយើង export មកមិញ configuration របស់យើងមិញហ្នឹង .database អានឹងគឺជា method របស់វាគឺត្រូវតែ .database បន្តមកទៀត .ref បាទ .ref ref នេះគឺជាកន្លែងដែលយើងបញ្ជាក់សំដៅទៅលើរបស់ដែលយើងចង់ចាប់យកមកណារបស់ដែលយើងចង់ចាប់យកមកអញ្ចឹង method សម្រាប់ get មាន2ទី1គឺអាកន្លែងហ្នឹងគឺគ្រាន់តែជាstructure របស់វាណាចឹង structure របស់វាគឺត្រូវតែមានខាងកន្លែង file firebase app.database .ref ហើយនេះគឺជា path ដែលយើងចង់ទៅយកអានេះស្អីគេទីទីយើងទៅឃើញហ
ហើយនៅ method របស់វាកន្លែងនេះគឺ on on នេះមានន័យថាយើងចាប់យកឲ្យតែពេលមាន update គឺវានឹងទៅចាប់យកម្ដងទៀត update ចាប់យកម្ដងទៀតដោយសារអីដោយសារតែយើងមាន real time database អញ្ចឹង real time database មានន័យថាឲ្យតែទិន្នន័យនៅលើ database វា update គឺវានឹងទៅចាប់មកយល់ទេបាទចឹងអានឹងគឺជា method ទី1 method ទី2គឺ once is គឺប្រើសម្រាប់ទៅចាប់យកតម្លៃជាងពី database ដូចគ្នាប៉ុន្តែវាចាប់យកតែម្ដងទេម្ដងគឺពេលដែលយើងហៅវាណាអញ្ចឹងថ្ងៃក្រោយទីហោរបស់សិនជាមានទិន្នន័យ update នៅក្នុង database ទៀតគឺវាអត់យកមកទេអញ្ចឹងឧទាហរណ៍ខ្ញុំដកពី on ខ្ញុំដាក់ once okay ដកពី on ដាក់ once ហើយបន្តមកទៀតអានេះវាជា method អញ្ចឹង method ហ្នឹងវា return ជាvalue មកហើយ value របស់យើងហ្នឹងបាទនេះថាពិតមិនដាក់ value ក៏បានវាជា promise មានន័យថាវានឹងទៅជាយមទាញយកទិន្នន័យហ្នឹងមកជាយមទាញយកទិន្នន័យហ្នឹងមកអញ្ចឹងយើងបាន call back មួយនៅក្នុងហ្នឹងចាំចាប់យកចាំចាប់យកអារម្មណ៍ light ដែរវាចាប់ចាញ់ពីកន្លែងហ្នឹងមកអូខេអញ្ចឹងវាចាប់យកមកបន្តមកនៅក្នុងនេះអាក្នុងនេះមានកលៈអញ្ញាញ៉ាយច្រើនប៉ុន្តែយើងកុំតន់ខ្វល់មួយវាមកកុំតន់ខ្វល់មួយវាខ្ញុំខមមិនអានឹងចោលអ្នកទាំងអស់គ្នាត្រូវទៅខ្ញុំត្រូវទៅខមមិនអត្តន័យនេះដែរកន្លែងខ្ញុំ map អមមិនចឹងទេអឺខ្ញុំទូទេប៉ុណ្ណឹងមើលឃើញឃើញណាប៉ុណ្ណឹងគេងលក់ហើយគេងលក់ណាស់អូខេគេងលក់តែទៀតអូខេអញ្ចឹងអញ្ចឹងដល់ពេលខ្ញុំបាន data មកខ្ញុំប្រកាសវាខ្ញុំយក data ហ្នឹង to json ហើយបោះវាចូល object មួយ console object មួយមកបាននិយាយចឹងមិនបានខ្ញុំដាក់ to json ដោយសារតែ data ដែលទទួលបានណាពី firebase មកវាគឺជា json data បាទ json data យើងយកមកប្រើកាលទីយើងត្រូវ convert អត់សុំទៅវាជា string ចឹងយើងត្រូវ convert វាទៅជា json ដើម្បីយកមកប្រើហើយ method to json ហ្នឹងគឺវាដាក់ឲ្យយើងប្រើចឹងយើង convert ឲ្យហ្នឹងទៅវាទៅជា object ធម្មតាអូខេឥឡូវយើងទៅមើលនៅក្នុងនេះបងយើងសិនហើយខ្ញុំ emote debug មកបងបាទ debug remotely ហើយយើងទៅ inspect មើលបាទមិញហ្នឹងខ្ញុំប្រើ method អីគេបាទខុសអីគេobject នៅកន្លែងខាងក្រោមនេះប្រហែលជាអាចមានអូនៅកន្លែង render មកខ្ញុំមកតាំងរបស់ច្រើនបានណាមានអីណា save សិនobject are not valid as a child key use instead អូដោយសារអីដោយសារនេះយើងបោះជា object ទៅអត់ត្រូវទេយើងអត់ដាក់ចឹងអញ្ចឹងធ្វើម៉េចហើយបាត់អានឹងចោលកាត់នឹងចេញសិនដែរហើយទៀតin that console yeah okay ta
internet ដើរយឺតទៅវាអត់ទៅទាញមកហើយនេះវាត្រូវ print មួយយើង console មួយមែនទេទូយដែរគេចឹងមើល code យើងបន្តិចអឺចឹងកន្លែងនេះយើងដាក់ថាពេលចេញមកភ្លាម component វាមកពេលចេញមកភ្លាមវាទៅចាក់ទាញតម្លៃចេញមកពីអឺ Firebase ម្ដងចេញពីតាមមើលកន្លែង chatbot/chat អាហ្នឹងមិនបានយើងចាក់ chatbot/chat ដោយសារតែយើងទៅមើលនៅក្នុង Firebase មកយើងក្នុង real time database អូខេreal time database នេះដោយសារតែនេះគឺជា chatbot យើងចង់ទៅចាប់យកអបចេញមួយហ្នឹងតែប៉ុន្តែយើងចាប់យកអាធំហ្នឹងឯងគឺចាប់យកកូនរបស់វាអញ្ចឹងយើងដាក់ chatbot/chat យល់ទេអញ្ចឹងយើងចង់ចាប់អាណាយើងដាក់អាហ្នឹងតែអញ្ចឹងយើងចាប់ chatbot/chat បន្តមកទៀតវាបានអត់ឥឡូវយើងទៅមើល console ចាំបដានាបាត់ហើយណារីឡូតមួយណាចប់សិនវាអត់នេះពេលនេះវាកំពុងតែទាញមកចេញយ៉ាងខ្ញុំដូចលុបកូដមួយចេញហ្នឹងលុបកន្លែងនេះចេញទៅយើងដាក់អញ្ចឹងវាអត់ស្គាល់វាអត់ស្គាល់តាម IP ទី2. នេះមកហើយនេះហ៎នេះមែន4តែពេលខ្ញុំចុចអានេះចុចអានេះវានឹងថែមួយទៀតឥឡូវយើងទៅមើលនៅក្នុង database របស់យើងពិតជាមាន4មែនអត់មានមែន4តែខ្ញុំចុចនៅលើនេះខ្ញុំមាន method មួយសម្រាប់ថែមុខស្អីគេខុសអីគេ Firebase not found ដោយសារតែយើងអត់បានបោះវាចូលអញ្ចឹងយើងទៅមើលនៅក្នុងនេះសិន insert data ហ្នឹងអូ Firebase នេះខ្ញុំដូចជាលុបវាចោលបាត់ហើយចូលខាត់ទៅបាទ import Firebase មកចូលចុច counter នេះសោះ counter ពីណាគេណា Firebase from Firebase ខ្ញុំមិននិយាយថាខ្ញុំស្អប់ Mac ហ្នឹងថាអត់ចូលចុច counter មួយនេះតោះឡើងទៀតណាចឹងយើងទៅមើលនៅក្នុងនេះមានតែ4ទេណាចឹងខ្ញុំចុចអានេះឃើញវាឡើង5ទេឡើង5ហ៎ប៉ុន្តែយើងទៅមើល console របស់យើងតើវា update ទេវាមានមែនអូពី4 5តដែរមិនឡើងចឹងចុចចុចមួយទៀតសិនឡើងអត់បាទឡើងអត់ឡើងទេប៉ុន្តែយើងទៅមើលនៅក្នុង console របស់អានេះយើងឡើងហ្មង2 4 6អូខេអញ្ចឹងយើងឃើញយើងហៅ once វាដើរតែម្ដងទេវាអត់ដើរច្រើនដងទេប៉ុន្តែយើងធ្វើ real time database ស្រីអីបើពេលតែទិន្នន័យ update យើងអត់ចាប់ទិន្នន័យបានផងហ្នឹងយើងត្រូវទៅហៅវាម្ដងទៀតអញ្ចឹងឯងចឹងយើងធ្វើ real time database ស្រីអីអញ្ចឹងដើម្បីឲ្យវាស្ដាប់នៅពេលដែលទិន្នន័យនឹងវាផ្លាស់ប្ដូររាល់ពេលទិន្នន័យផ្លាស់ប្ដូរយើងដូរពី method once នេះដាក់ថា
on វិញអញ្ចឹងនៅពេលដែលយើងដូរដាក់ថា on load ឡើងទៀតហើយយើងទៅមើលបាទយើងទៅមើល console តែខាងនេះមានប៉ុន្មាន6អូខេចុចថែមមួយទៀតថែមមួយទៀតណាមិញប៉ុន្មាននេះ7ចុចថែមមួយទៀតប៉ុន្មាននេះបាទ8ឃើញវាឡើងហ៎អញ្ចឹងឃើញវា real time ហ៎ហើយមើល message មិញតាន់ហ៎ចឹង message របស់វាគឺfirebase .database.ref ហើយយើងរើសទីតាំងដែលយើងចង់បាន on អានេះ value នោះដាក់ឲ្យវាទៅហើយនៅ data របស់យើង data នេះគឺជាតម្លៃដែលវាបោះមកវិញអញ្ចឹងតម្លៃដែលវាបោះមកវាចូលទៅក្នុងហ្នឹងអានេះ callback អញ្ចឹងធម្មតាបើវាជា promise យើងអាចធ្វើបានអូវីជា promising actually បាទចឹងនៅសារនេះជា callback នេះជាអានេះជា callback កាប់ប៉ុន្តែបើសិនជាយើងអត់ចង់ប្រើ callback ដោយសារនេះជា promise យើងអាចប្រើ method មួយចាំចាប់ promise គឺធ្វើម៉េច dot អី dot then អូខេឥឡូវយើងមកប្រើ dot then ខ្ញុំប្រើ promise របស់វាស្រាច់តែម្ដងប៉ុន្តែទោះបីជាវាជានេះក៏ដែរគឺយើងអាចប្រើ dot catch បានដែរ dot catch នេះប្រើសម្រាប់ធ្វើអីចាប់យកអីគេចាប់យក error ចេញពី promise បាទស្ដៀងដឹងដែរចាប់យក error ចាប់ចេញពី promise ចឹងបើសិនបើមានបញ្ហាមួយវានៅ console error ប៉ុន្តែបើសិនជាវាអត់អីទេចឹងវានឹងចាញ់ record ដែរចឹងមើលយកឡើងអត់ណាបាទនេះគឺគ្រាន់តែជា code ដែលខ្ញុំយកវាទៅទៅទៀតនៅលើយូវ៉ាន់យើងទេហេខ្ញុំសិតតម្លៃដែលចាប់បានមកណាបោះវាចូលទៅឲ្យ state អញ្ចឹងខ្ញុំគិតថា code ហ្នឹងវាអត់សូវសំខាន់ហ្មងសំខាន់គឺយើងចូលតាក់ទងមួយ real time database ហេសំខាន់យើងអាចចាប់តម្លៃចេញពី database បានហើយហេអញ្ចឹងយើងយកតម្លៃហ្នឹងមកធ្វើមិនរឿងបាត់យើងទេចឹងយ៉ាបាទអានេះគឺខ្ញុំយកវាទៅ map អញ្ចឹងតែឥឡូវខ្ញុំលុបអាមិញចេញបាត់ហើយចឹងខ្ញុំត្រូវទៅ paste វាមកវិញតែខ្ញុំគិតថា paste អត់មកឯងណាទៅវិញសិនចាអូខេចឹងយើងបានប្រប៉ុណ្្នឹងចុះឧទាហរណ៍ថាបើសិនជាអាមិញទៅ gate ហើយណា gate មាន map resource 2ចុះបើសិនមកយើងចង់insert ណាបន្ថែមធ្វើម៉េចអញ្ចឹងយើងមើល method បន្ថែមមិញខ្ញុំចុចនៅលើប៊ូតុងរបស់យើងចុចនៅលើប៊ូតុងសិនអញ្ចឹងខ្ញុំឲ្យវាទៅ handle សិនអញ្ចឹងនេះ handle សិនវាមាន function មួយដែលខ្ញុំបានបង្កើតអញ្ចឹង handle សិនហ្នឹងវាទៅហៅ insert data អញ្ចឹងយើងទៅមើល insert data ថាគេទៅ save ម៉េចនៅក្នុង Firebase អញ្ចឹងនេះគឺ insert dataអញ្ចឹង no អានេះមែនទេចាំសិនខ្ញុំបញ្ចូលស្អីនេះ insert data គឺទៅ save តែប៉ុណ្ណេះទេ firebase ហាក់ firebase app នោះគឺប៉ុនយើងនឹងផតមកមិញណា database អញ្ចឹង database ដូចតាមអញដែរទេ ref ដូចគ្នាដូចគ្នាបាទបន្តមកទៀតខ្ញុំដាក់ថា chatbot / chat ចុះ new post key នេះស្អីគេnew post key នេះគឺតោះសារតែខ្ញុំចង់បាន unique key មួយមិនមែនខ្ញុំចង់បាន unique key អានឹងអាស្រ័យលើយើងទេបើសិនយើងមិនចង់បានទេមិនបាច់យកវាមកទេប៉ុន្តែអ្នកទាំងអស់គ្នាឃើញកន្លែងនេះហ៎កន្លែងនេះអញ្ចឹងវា generate key ឲ្យខ្ញុំ generate key ឲ្យខ្ញុំ automatic តែកន្លែងហ្នឹងមិនមែនខ្ញុំចង់បាន key ណាដោយសារតែបើសិនមកខ្ញុំអត់ដាក់ key ទេបើសិនខ្ញុំអត់បង្កើត generate unique key ទេខ្ញុំបញ្ចូលទៅឧទាហរណ៍ថាខ្ញុំបញ្ចូលឥឡូវខ្ញុំបង្កើត field មួយណាខ្ញុំដាក់ថា
1 2 3 អូខេនៅក្នុង1 2 3ហ្នឹងមាន admin អូខេហើយក្នុង admin ហ្នឹងដាក់ថាស្អីគេយ៉ាងដែរឥឡូវចេះដាក់ណាតែអញ្ចឹងដែរហើយតោះមកនៅក្នុង add ក្នុង1 2 3ហ្នឹងមានតេស value របស់វាស្មើតេសអញ្ចឹងដែរអូខេអញ្ចឹងឧទាហរណ៍ចឹងនៅក្នុងនោះវាមាន1 2 3ប៉ុន្តែដល់ពេលខ្ញុំបញ្ចូលគឺខ្ញុំអត់បង្កើត unique key ខ្ញុំដាក់ខ្ញុំ insert ចូលទៅកាន់កន្លែងនេះខ្ញុំដាក់ថា1 2 3អញ្ចឹងបើសិនខ្ញុំដាក់1 2 3អញ្ចឹងហើយខ្ញុំដាក់ slash admin អញ្ចឹងកន្លែងហ្នឹងវាចូលទៅវាចេញមកសាកិនបើឥឡូវទីហោះតែខ្ញុំ comment នេះចោលអាសិតនេះគឺចង់សិតអីសិតទៅនេះខ្ញុំដាក់1 2 3ហើយខ្ញុំលុក admin ចេញសិនចុះដាក់ចេះហើយខ្ញុំដាក់CSS ទីហោះ CSS តមកទៀតខ្ញុំដាក់ថាចង់ណាទេហោះចាំមានតែខ្ញុំ insert ចូលទៅក្នុង database ណាខ្ញុំមិនសូវរបៀបគឺ set ណា set ហ្នឹងគឺ insert search ចូលទៅក្នុង database កន្លែង chat box ឆាហើយនឹង1 2 3អញ្ចឹងវាមានរឿងអីកើតឡើងឥឡូវខ្ញុំ save ប៉ុណ្ណាហើយខ្ញុំទៅចុចកន្លែងនេះគឺ send មកយើងអូខេអញ្ចឹងយើង refresh នេះសិនមកមើលនៅក្នុងនេះហើយចាំមើលចុច send មានគេកាត់ឡើង1 2 3មាន admin ទេទេបាទដល់ស្អីយើង insert ហើយវាចាស់មកយើង override អាចាស់បាត់ហើយអេខ្ញុំ override ត្រឹម1 2 3អញ្ចឹងខ្ញុំដាក់1 2 3អញ្ចឹងវា override ហ្នឹងចោលគឺបោះថ្មីចូលយល់ទេអញ្ចឹងដើម្បីការពារកុំឲ្យវាអូរ៉ៃលើអាចខ្ញុំបានបង្កើត key ថ្មី key ថ្មីនោះវាអត់ជាន់គ្នាអញ្ចឹងពេលខ្ញុំបញ្ចូលទៅគឺវាខុសគ្នារហូតអញ្ចឹងខុសគ្នារហូតវាចេញថ្មីរហូតអញ្ចឹងធ្វើម៉េចដើម្បីបង្កើត unique key នោះបានដើម្បីបង្កើត unique key យើងមាន keyword វាមួយចំនួនគឺកន្លែងនេះ firebase firebase.database នេះគឺfirebase វាផងមកណាfirebase.database.ref.child.host.push.key មកជួននឹងយើងបង្កើត unique key ឲ្យយើងមួយហើយយើងបង្កើតឲ្យមួយមកចាំចាប់យកអា unique key ហ្នឹងយល់ទេបន្តមកទៀតខ្ញុំយកអា unique key ហ្នឹងមកជំនួសកន្លែងចាំបោកវាមកបោកជាមួយនឹង new post key យល់ហើយហើយមកវិញខ្ញុំចង់ដាក់ admin នៅក្នុងនោះអញ្ចឹងមកខ្ញុំថែម slash admin អ្នកទាំងអស់គ្នាមិនចង់បន្ថែមអានឹងទេបើហើយទៅអត់ខំទេណាខំមិនស្គាល់ដែរហើយខ្ញុំចង់ឲ្យវាមុនត្បូងចូលទៅក្នុង chat box chat បង្កើត key មួយក្នុងចំណាក់ text menu ក្នុង admin ហ្នឹងចាំបន្ថែមផ្សេងទៅចឹងនៅក្នុងហ្នឹងខ្ញុំដាក់អីគេមានអីគេខ្លះនៅក្នុងហ្នឹងមាន message ហើយនៅ time stamp ចឹងទៅអូខេអានេះជា method ដែលវា generate ឲ្យយើងជា method សម្រាប់ generate key របស់ firebase មកគឺជាមែនអាត្រឹម rest នេះគឺមានន័យថាយើងប្រើ firebase ប៉ុណ្ណឹងឯងយើងមានសម្រាប់ឲ្យមានន័យថាហើយ channel នេះគឺប្រើសម្រាប់ key ហ្នឹងគឺ code key របស់
firebase របស់យើងធម្មតា firebase ពេលយើងបង្កើតមកបើសិនជាយើងអត់មានកន្លែងនេះណាអឺស្អីនេះទីហោថាបើសិនជាខ្ញុំបន្ថែមធៀបថ្មីមួយហើយខ្ញុំអត់បោះឲ្យវាតែដាក់កូនវាខ្ញុំដាក់ថាចាន់ណាតខ្ញុំដាក់ថាអឺ CS 6 OK ចាញ់បាត់ទៅឯងចឹងកន្លែងហ្នឹងវាព្រោះអានេះតោះយើងដាក់ key តែយើងអត់ដាក់អត់ចាញ់អីឯងចាំនៅបង្កើតមកវាចាញ់ប៉ុន្តែសំភោរមិញខ្ញុំច្រឡំស្មានវា generate key ហ្នឹងខ្ញុំមើល document មួយទៀតវា generate key ហ្នឹងកាលពេលខ្ញុំច្រឡំអា database មួយទៀតអា fire ស្អីហ្នឹង fire store អានោះមកវាកាន់ហ្នឹងអឺតែឥឡូវយើងកុំតន់ឆ្ងល់ច្រើនអានេះគ្រាន់តែជាអាឆានេះខ្ញុំគេថាវាបង្កើតសម្រាប់កូន key ដែរ database របស់យើងហើយយើងអា push នេះវាបង្កើត key ថ្មីថា push នេះយើងរុញចូលហើយនៅអា key នេះគឺវា generate key ឲ្យយើងរួមប៉ុណ្ណឹងមកជួបប៉ុណ្ណឹងយើងបាន unique key មួយយល់ចង់សួរអីទៀតឆ្ងល់អីគេម៉េចបងអីហេតើមកទីមកណាដល់លេងអូខេអត់ដែរវិញនៅឆ្ងល់ឆ្ងល់អីហេអឺនេះយើងចូលទៅមើលនៅក្នុង document របស់វាណា document របស់ Firebase នេះ go to doc ចឹងចង់ generate key វាមានវាប្រាប់យើងចង់បាន key យើងធ្វើមិនយល់ទេបាទអាហ្នឹងវាឲ្យមកអញ្ចឹងមកចាំខ្ញុំបើកមើលអាហ្នឹងនេះនៅក្នុង document នេះវាមានកន្លែងអឺតើតើមួយ web ចឹងនៅក្នុង web នេះវាមានកន្លែង insert data នេះ real time database ហើយវាមានកន្លែង working with read and write data អញ្ចឹងចូល read and write data មកនៅក្នុងកន្លែងហ្នឹង document ហ្នឹងវាប្រាប់យើងថាចង់បង្កើត key បង្កើតមិនវាប្រាប់យើងអញ្ចឹងមកអញ្ចឹងយើងទៅ copy អាហ្នឹងមកចឹងវាច្រើននេះ get a key for a new post មានតែយើង post ថ្មីមួយចូលអញ្ចឹង copy អាហ្នឹងទៅដាក់តែចឹង document វាអ្នកដាក់មកអញ្ចឹងនេះអញ្ចឹងយើង copy វាមកតឥឡូវយើងបញ្ចូលថ្មីមិនតែយើងបញ្ចូល message ហើយហ្នឹង always អញ្ចឹងតែអញ្ចឹងវានឹងបង្កើត key ថ្មីឲ្យយើងអញ្ចឹងយើង save អាហ្នឹងមកយើងទៅមើលនៅក្នុងអាប៉ុនយើងហើយតោះមកយើងទៅមើលនៅក្នុង console អញ្ចឹង console វាមានមិនចិត្តហើយអញ្ចឹងខ្ញុំចុច send ដែរចូលឡានចូលហើយសិក្សាតែអត់ចាញ់អីទេដោយសារតែខ្ញុំបាន print អត់មិញខ្ញុំបានដូរអនុដាក់អនវិញណាអនហើយណាតែខ្ញុំ print នេះគេ print object ធ្វើតែចាញ់ reload មួយមកមើលនៅក្នុងនេះនៅបងអត់ទាន់ដែរហើយណាអត់ទាន់ដែរនេះតោះវាចាញ់មួយទៀតនេះចាញ់នេះមកវាទៅចាញ់មកនេះចាញ់មកហើយណាអូខេមិនមកម៉ាន10ម៉ាន11ឃើញទេអញ្ចឹង real time ហ៎ចូលទៅចេញមកចូលទៅចេញមកចាហ្នឹងមិញហ្នឹងអីគេ insert អញ្ចឹងចាំថាបើសិនជាយើង insert បើសិនមកយើងដាក់ជាន់ key គ្នាគឺវានឹងទៅ replace ចាស់ចោលប៉ុន្តែបើសិនជាយើង
ដែលអត់វាអត់ចន់នេះទេវានៅ insert ថ្មីនឹង set ណាបាទអញ្ចឹង method របស់វាគឺ set ចុះបើសិនជាយើងចង់ update ធ្វើម៉េចបាទយើងចង់ update អត់មានបបាក់ទេអានេះមិញ get once ចង់ update យើងយកអានេះ get អស់បាទនេះ update អញ្ចឹងខ្ញុំមាន function មួយឈ្មោះ update ប៉ុន្តែខ្ញុំអត់ទាន់បានហៅវាមកប្រើទេអញ្ចឹងចង់បាន update យើងហៅថា file base ណាបងយើងមិញហ្នឹង .database.ref ហើយទីតាំងរបស់យើងចង់ update តែយើងចង់ update របស់ហ្នឹងដាក់ទីតាំងរបស់ហ្នឹងមកហើយយើងប្រើឲ្យសូវមួយឈ្មោះថា update ហើយយើងចង់ update ផ្សេងគេចូលទៅក្នុងហ្នឹងចូលទៅក្នុង attribute ហ្នឹង update ទៅនេះគឺជាម្លាយរបស់តែអញ្ចឹងអានឹងមានមានអានឹងវាជា promise អញ្ចឹងយើងអាចធ្វើការចាំត្រងយកបើសិនមកវា success ចេញហើយបើសិនជាវា error ចេញហើយអត់បានអញ្ចឹងយើងមានអីគេយើងមាន get insert update សាឡៃមួយទៀតបាទ delete អញ្ចឹង delete ក៏អត់មានអីប្រហែលដែរdelete យើងប្រើប្រាស់ method មួយឈ្មោះថាអត់មាននេះ delete តា not remove អញ្ចឹងយើងមើលនេះមកបាទនៅក្នុង document របស់វាក៏វាដាក់ដែរណាអញ្ចឹងយើងចូលក្នុងនេះមិញហ្នឹងណាកន្លែងនេះអូខេចាំយើងចង់ remove data យើងធ្វើម៉េចមានណា read write work list data អត់មាន delete data ណានេះគេប្រើយេអត់សូមគ្រូ react មួយចុះផងចង់ជួយតិចបន្តចាំមើលខ្ញុំដូចជាធ្លាប់ remove ប៉ុន្តែ remove ឥឡូវគេហៅយើងចង់ remove អីមួយសិនឥឡូវចង់ remove 1 2 3អូខេអញ្ចឹងយើងទៅដូរកន្លែង insert data របស់យើងកន្លែងណា insert data ណានេះអញ្ចឹង insert data នេះយើងប្រើអីចាប់ដូរនេះទៅ chat slash យេ by string .ta តាយេមែនហ៎ remove ទៅឥឡូវយើងទៅមើលវាទៅអត់ save មួយសិនបើកអានេះមកមើលបាទ1 2 3ខ្ញុំ like តា reload មួយនៅចង់ដឹងវាដែរហើយនៅយើងទៅមើលក្នុងនេះអូខេដែរណាតោះជាងយើងទៅមើលក្នុងនេះវិញតើវាលុបអត់បាទយល់ទេចឹងហើយ insert delete update get ចាហើយក៏អត់ថ្មដែរចើចង់អាគេថា real time websocket io អានោះផ្សេងណា websocket ផ្សេងអានេះ firebase នេះបង google websocket ផ្សេងមួយទៀតអកខំផ្សេងទៀតបាទupdate ជា update ឆ្លងហ្នឹងមានតែមើលសិនមើលកន្លែងណា insert ហ្នឹងមែន update ឆ្លង update អូអានេះ
នេះខ្ញុំមិនទាន់បានដូរអានេះទេអានេះមាន user មកពីណាផងខ្ញុំមាន slash user មកពីណាមានតែ chatbot slash អីយេអញ្ចឹងខ្ញុំត្រូវដាក់ឲ្យត្រូវខ្ញុំចង់ update ឲ្យមួយណាឥឡូវទៀតខ្ញុំចង់ update អាមួយនេះអញ្ចឹងទីមួយគឺយើងត្រូវចូលពីណាមកចូល chatbot chat ហើយយើងត្រូវស្គាល់អានេះទៀតអរអញ្ចឹងធ្វើម៉េចស្គាល់វាខ្ញុំមិនស្គាល់វាទេ copy អាហ្នឹងមកខ្ញុំ copy ទីជា file ដូច file អាហ្នឹង property name object ហ្នឹងយើងទៅមើលនៅក្នុង console ហើយយើងឃើញចប់អឺញ៉ៃទៅដល់ណាបាត់ហើយមកញ៉ាំបាត់អាហ្នឹងមែនបាត់មួយបាទចឹងរាយមែនដៃខ្វាត់ចិត្តហ៎ទៅដល់ណាបាត់នេះខ្លោមកនេះហ៎អានេះដែរអត់សូវការប្រាំមកចឹងវាពិបាកតិចនេះអឺឯអត់ថាវិញដោយសារនេះខ្ញុំយកឆាតបើសិនជាខ្ញុំកុំយកឆាតខ្ញុំយកប៉ុន្តែវាដូចអាគ្នានេះវាដូចអាគ្នាអញ្ចឹងនេះវាចេញអានេះខ្ញុំឃើញ admin ដែរប៉ុន្តែបើសិនខ្ញុំយកត្រឹម user list វាចេញជា ID នោះមកតែ ID វិញមិនមែនបាទយល់ទេអញ្ចឹងនេះជា property របស់ object តែវានៅក្នុង array មានរ៉េតបបជីខ្ញុំជីចេះតែនឹងគេអាចស្លេចយកមកសិក្សាលក្ខណ្ឌមានបានចំចង់ស្លេចប្រមាណអស់ចំនួនប្រមាណហ្នឹងខ្ញុំអត់ទាន់បានដល់ហ្នឹងអញ្ចឹងយើងចង់ទៅមើលអាហ្នឹងយើងទៅសិក្សាកន្លែងនេះសិក្សានៅក្នុង document របស់វាអញ្ចឹងកន្លែងហ្នឹងខ្ញុំអត់ទាន់មើលដល់ដែរនេះនៅក្នុងនេះវាមាន5ហើយតើយើងអាច select limit ប្រមាណអីម៉ានព្រោះនេះមើលកន្លែងនេះ working with list of data កន្លែងនេះវានឹងប្រាប់យើង data យើងអាច select ប្រមាណបានអូខេចឹងកន្លែងហ្នឹងវាមានច្រើនទៀតណាបាទតែអាហ្នឹងទៅក៏ឥឡូវយើងអស់ហើយមានប៉ុណ្ណឹងសិពៅមែនយល់ណាស់ទៅមែន stop recording